សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាតុលាការកំពូលបដិសេធសំណើក្រុមសុំនៅក្រៅឃុំរបស់សមាជិកក្រុមយុវជនខ្មែរថាវរៈ២នាក់គឺលោកហ៊ុនវណ្ណៈនិងលោកស្រីឈឿនដារាវីសច្ញាអ្នកការពារសិទ្ធិមនុស្សថាការសម្រេចនេះជារឿងអយុត្តិធម៌សម្រាប់ពួកគេទាំង២នាក់ចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរីឯការអំពីរឿងនេះមេធាវីការពីក្តីឲ្យសកម្មជនខ្មែរថាវរៈទាំងពីរនាក់គឺលោកសំចម្រើនថ្លែងថាសេចក្តីសម្រេចរបស់តុលាការកំពូលនេះជារឿងមិនអាចទទួលយកបាននោះទេសម្រាប់កូនក្តីរបស់លោកម្យ៉ាងវិញទៀតលោកថាតុលាការដំណើរការក្តីលើបណ្តឹងសុំនៅក្រៅឃុំនេះហាក់មានការយឺតយ៉ាវដែលធ្វើឲ្យបណ្តឹងសារទុករបស់កូនក្តីលោក ពុំមានផលប្រយោជន៍ផ្លូវច្បាប់ឲ្យបានពេញលេញនោះឡើយតុលាការកំពូលទទួលចាត់ការរឿងយឺតហើយតុលាការក្រមគេបានចេញនឹងការដំណោះស្រាយយ៉ាងណាទៀតធ្វើបណ្តឹងសារទុកមួយនោះមិនមានផលប្រយោជន៍ផ្លូវច្បាប់បានពេញលេញណាយើងរងចាំសន្និការអង្គស្ដីថ្ងៃ16មករាដោយសម្រេចបដិសេធសំណើសុំនៅក្រៅឃុំរបស់លោកស្រីឈឿនដារាវីនិងលោកហ៊ុនវណ្ណៈ សេចក្តីសម្រេចនេះធ្វើឡើងតាមសំណើរបស់តំណាងមហាអយ្យការអមតុលាការកំពូលដែលស្នើសុំឲ្យតុលាការជាន់ខ្ពស់មួយនេះបន្តឃុំខ្លួនសកម្មជនទាំងពីររូបក្រុមហេតុផលថាដើម្បីការពារជនជាប់ចោតមិនឲ្យប្រព្រឹត្តបទល្មើសសាជាថ្មីនិងការពារសន្តិភាពធ្នាប់សាធារណៈទោះយ៉ាងណាម្ដាយរបស់លោកហ៊ុនវណ្ណៈគឺលោកស្រីទីម៉ារីថ្លែងថាការសម្រេចនេះគឺជារឿងអយុត្តិធម៌សម្រាប់កូនប្រុសលោកស្រីព្រោះរូបគេមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយ
Khmer đợt tây tiết nốt tê. Trong việc chăm chỉ mật đai, trong việc đòn đi đoạt tài bang, là ta trong ba sao là các đây nắng trong mọi miền phía dưới tây thô, nó không sống cùng chia mà như nó của ấy dụ chân ngoài rục rục như miền tất cả tranh mặt tại của cục kia đào về hay chập kia tiền ở dưới tây thô chẳng thị trường mà như rồng tục về tiền miền nắng bắt đầu ập miền phía dưới tây thô chẳng. Chấm nay này dụ rồng từ bản tục này Clomer Satimanu. ในองค์การลีกาโดลูกอ้อมสมาร์ทเวนลูกเซาสไดจุมปูตลาการกัมพูลได้บานปัดได้แสดงสำนาสมในกราคมหรือบอกกรมอยู่จนแต่นี้ลูกจุมโรยอ้อยตลาการกรมพนมปิ้งปนดื้อในเตวิธีเลือกอังสกดัยนึงปิจารณาทำและเจ้าบัดเจ้าประกันเลือกปุกเก จากกลุ่นดุจนถึงอ่อนนี่เรามักคือมีการริคนที่ชราที่สะสมอันตรายเช่นเดียวกันคือเนี่ยจำเนียนสุดโลกของบ่าฮะกรมประชาสุดโลกของการสาธิตจิตจัดตกท้ามีจิกาบุปผีบุปเพียนตะเลอสไลเทียบจมูกท่าบ่าปุกปอดจงแซสไลเทียบนาคาจุบจงกับประมูลพนมในสัตว์เต็มที่นะยังไงปัญหาในการมันอนุญาตได้เป็นน้องไอเดียการริคนประธานตะเตียนที่มวยที่ปีสับสไล ได้การมันอนุญาตเอาเนี่ยต้องนั่งบานในตราคมตลาดดัมโบริทนิพนธ์เป็นนั่งบักสถาบันการจำนวนจุดแรกจำนวนเรื่องกรมอยู่จนขมายทาวเรียนั่งสมาชิกสมาคมสมปวันในสัตว์ปัญญวันขมายสรุปจำนวนประมาณปีนี้ในทั้งไอตีดับประมวยค่ายกลุ่มแพร่ขมกตลาดการบรรจุประกันปุ่กเกปิบอดประดามกุมนัดหนึ่งยุ่งยงเอาเมียนพิบวกโวทุนโกดอสันเดซอกสังกุม อันยาโทรบอบกรมพนมเป็นบานจับครูนยุบจนขมายทาวเรียนึงสกรรมจนสังคมจิจารณ์เนี่ยดะปนตนีกีได้สาธิปุเกบานเจนมกต่อว้าเตรียมตีเอาตลาดดอเลนเมดังนอมสาชีพลูกร้องชนเอาเมียนใส่เพียบหมกเวงสังคมสิวจิตนังอันตรชิตจีพิเศษทิพเนงีองการสาบชีจิตบานเตรียมตีเอาระบบลูกคนแสนดอเลนเนี่ยตังนุ่มหมกเวงปีปลูกปุเกมันบานประพฤติบัลลมเมื่อหวยลอยกล่าวปีนี้สาคมจิตนังอันตรชิต ទទួលឲ្យរបបក្រុមភ្នំពេញបើកលំហសេរីភាពនិងគោរពសិទ្ធិពលរដ្ឋដោយដើមមានចែងនៅក្នុងច្បាប់ជាតិនិងច្បាប់អន្តរជាតិខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ចាត់តេតតទៅនៅរឿងក្តីនៅតុលាការនេះដែរ ភារកិច្ចរបស់ជនជាប់ចោតដែលជាសកម្មជនគណៈបកប្រឆាំងត្អូញត្អែថាតុលាការឬអើងនឹងបំពេញសិទ្ធិរបស់ពួកគាត់ដោយមិនអនុញ្ញាតឲ្យពួកគាត់ចូលរួមស្ដាប់សវនកម្មជាសាធារណៈដែលកាត់ក្តីរឿងក្តីប្តីរបស់គាត់ចាតើអ្នកច្បាប់យល់យ៉ាងដូចម្តេចចំពោះការហាមក្រុមគ្រួសារចូលរួមសវនកម្មជាសាធារណៈនេះចាលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនៅក្នុងការផ្សាយរបស់អាស៊ីសេរីនៅពេលបន្តិចទៀតនេះ
ចលនានេះជាទីមេត្រីងារមកព័ត៌មានតកតងនឹងអង្គើអយុធធរចំពោះការបាញ់សម្លាប់ប្រធានសហជីពល្បីឈ្មោះលោកជាវិជានេះវិញក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី21ខែមករានេះស្នើរដ្ឋាភិបាលរងយុទ្ធធរជូនសាច់ញាតិលោកជាវិជាដែលត្រូវឃាតកបាញ់សម្លាប់កាលពី17ឆ្នាំមុនចាក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាហៅការធ្វើមិនដឹងមិនឮរបស់រដ្ឋាភិបាលនៅក្នុងសំណុំរឿងនេះថាជាចំណុចសង្ស័យកាន់តែធ្ងន់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានពាក់ព័ន្ធនឹងអំពើឃាតកម្មលើលោកជាវិជាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហេងរស្មីអំពីរឿងនេះប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលកំពុងរស់នៅក្នុងប្រទេសណ័រវេសលោកម៉ែតណាតស្នើឲ្យរដ្ឋាភិបាលបន្តការស៊ើបអង្កេតសំណុំរឿងឃាតកម្មលើលោកជាវិជាឲ្យបានច្បាស់លាស់ហើយវេចមុខឃាតករពិតនិងអ្នកពាក់ព័ន្ធមកផ្ដន់ទោសតាមច្បាប់លោកចោទថាឃាតកម្មនេះពាក់ព័ន្ធនឹងផែនការឡើងកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងអាណត្តិទី3យើងអត់ចង់ឃើញឲ្យអង្គើអយុធធរនឹងវារីកធំធាត់នៅក្នុងប្រទេសកម្ពុជាយើងអត់ចង់ឃើញឲ្យប្រព័ន្ធនៃការអនុវត្តច្បាប់ហើយនឹងប្រព័ន្ធនីតិរដ្ឋនិងប្រព័ន្ធវិជាតបតៃនៅកម្ពុជាគឺគ្រាន់តែជាក្រដាសយកមកជូតមាត់ទេដូច្នេះហើយធ្វើរឿងនឹងឲ្យទៅជារបស់ដែលមានតម្លៃហើយផ្ដល់យុត្តិធម៌ជូនរងគ្រោះលោកម៉ែនណាតបានលើកឡើងបន្ថែមនៅក្នុងសេចក្តីថ្លែងការណ៍ថាភាពប្រងើយកន្តើយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងសំណុំរឿងនេះបានធ្វើឲ្យប្រជាពលរដ្ឋមានមន្ទិលសង្ស័យពីការរួមគំនិតនៅក្នុងផែនការសម្លាប់លោកជាវិជាដើម្បីព្រមានជាប្រយោលដល់គណៈបកនយោបាយដទៃទៀតដែលជាមហិច្ឆតាឡើងកាន់អំណាចរបស់លោកហ៊ុនសែនក្រុមឃ្លាំមើលកម្ពុជាកត់សម្គាល់ទៀតថាលោកហេងពៅអតីតស្នងការរាជធានីភ្នំពេញដែលបច្ចុប្បន្នកំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារគឺជាសាក់សីយ៉ាងសំខាន់ក្រៅពីនេះមានមន្ត្រីប៉ូលីសមួយចំនួនទៀតក៏ពាក់ព័ន្ធនៅក្នុងសំណុំរឿងសម្លាប់លោកជាវិជាក្រោមអំណាចបញ្ជាផ្ទាល់របស់លោកហុកឡុងឌីដែលជាដន្លងរបស់លោកហ៊ុនសែនផងដែរជាពិសេសលោកត្រូវបានមន្ត្រីប៉ូលីសជាន់ខ្ពស់នៃក្រសួងមហាផ្ទៃគម្រាមសម្លាប់មុននឹងឃាតករផ្ដាច់ជីវិតលោកនៅខែមករាឆ្នាំ2004អាស៊ីសេរីមិនអាចតកតងแนะនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំគឿនដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី21មករាចំណែកប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានវិញធ្លាប់លើកឡើងថាសំណុំរឿងឃាតកម្មលើលោកជាវិជាមិនទាន់បិទបញ្ចប់នៅឡើយទេប៉ុន្តែលោកមិនបានបង្ហាញពីការវិវត្តបន្តិចណាមួយនៃលទ្ធផលនៃការស៊ើបអង្កេតនោះទេលោកថាប្រសិនណាបើចង់បានយុត្តិធម៌សម្រាប់លោកជាវិជាត្រូវស្វែងរកភស្តុតាងថ្មីដាក់ជូនតុលាការដោយខ្លួនឯងប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនីសខាស្នើឲ្យរដ្ឋាភិបាលនិងតុលាការធ្វើយ៉ាងណាខិតខំស្រាវជ្រាវបន្ថែមទៀតឲ្យអស់ពីលទ្ធភាពដើម្បីរកយុត្តិធម៌នៅក្នុងសំណុំរឿងនេះនិងសំណុំរឿងឃាតកម្មដទៃទៀតដើម្បីលុបបំបាត់អំពើនីតិរដ្ឋភាពនៅកម្ពុជាពិសេសមិនមែនតែលោកជាវិជាមួយទេមានជាសកម្មជនសិទ្ធិមនុស្សអ្នកវិភាគឯករាជ្យផ្សេងៗដូចជាលោកឈុតមន្ត្រីលោកបណ្ឌិតកែមលីជាដើមបាទហើយនឹងមានជនរងគ្រោះមួយចំនួនទៀតក៏ទទួលរងនៅការសម្លាប់ដែរដូច្នេះរដ្ឋាភិបាលត្រូវតែរកឃាតករឲ្យឃើញដើម្បីបញ្ជៀសកុំឲ្យគេបានចោទរឿងនេះជារឿងបង្កឲ្យមាននីតិរដ្ឋភាពនៅក្នុងសង្គមបាទហើយធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងសភាពភ័យខ្លាចអតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី22ខែមករាឆ្នាំ2004នៅតូបលក់កសែតក្រៅវត្តលង្កាដែលនៅជិតបង្កាយនឹងភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេល17ឆ្នាំកន្លងមកនេះអញ្ញាធររបបលោកហ៊ុនសែនមិនបាននាំខ្លួនជនដៃដល់ពិតប្រាកដនិងអ្នកនៅពីក្រោយខ្នងនៃអំពើឃាតកម្មនេះយកមកផ្ដន់ទាទោសតាមច្បាប់នៅឡើយទេក្រៅតែពីឃាតករសិបនិមិត្ត2រូបគឺលោកប៊ុនសំណាងនិងលោកសុកសំអឿនខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីរយៈពេល17ឆ្នាំមកហើយដែលមានការអំពាវនាវឲ្យរកយុត្តិធម៌សម្រាប់មានអ្នកនាំសហជីពលោកជាវិជាប៉ុន្តែភាពយុត្តិធម៌នេះគឺនៅឆ្ងាយណាស់គឺឆ្ងាយដូចជើងមេឃប៉ុន្តែចំពោះសហជីពវិញគឺសហជីពនៅតែមានតួនាទីសំខាន់នៅក្នុងការជួយប្រជាជួយទៅដល់កម្មករដែលគាត់បាត់បង់សិទ្ធិសេរីភាពទទួលរងនឹងការរំលោភបំពានឬក៏ការកេងប្រវ័ញ្ចនិងការអនុវត្តច្បាប់ដែលមិនត្រឹមត្រូវនៅតាមរោងចក្រសហគ្រាសចាំមកដល់ពេលនេះនៅពេលដែលអយុត្តិធម៌ទៅលើថ្នាក់ដឹកនាំសហជីពនៅតែបន្តនេះថាតើពួកគេដែលជាកម្មករ
តែងតែទទួលបានការគាំពារឬក៏ជួយរកយុត្តិធម៌ពីសហជីពនោះនឹងជួបបញ្ហាអ្វីខ្លះហើយមេដឹកនាំសហជីពខ្លួនឯងនឹងថាតើជួបបញ្ហាអ្វីខ្លះនៅក្នុងការអនុវត្តការងារដើម្បីការពារសិទ្ធិកម្មករនិយោជិតនោះចាសូមលោកនាយរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់អាស៊ីសេរីនៅពេលបន្តិចទៀតនេះចូលនៅនេះទីមេត្រីតកតងនឹងការតវ៉ារបស់ក្រុមកម្មករនៅក្នុងវិស័យកាត់ដេរវិញគឺកម្មករប្រមាណ 5,000 នាក់នៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញបានបន្តធ្វើបាតុកម្មនៅខាងមុខរោងចក្រ YNW ដើម្បីទាមទារឲ្យថៅកែចិនបើកប្រាក់អតីតភាពការងារ 5% សម្រាប់ឆ្នាំ2020ឲ្យពួកគេនៅដើមឆ្នាំ2021នេះចាសសហជីពថាការមិនព្រមបើកប្រាក់ឲ្យកម្មករអាចពន្យារពីមួយពេលទៅមួយពេលនេះគឺជាចេតនាបង្ហាញឲ្យឃើញថាថៅកែមិនចង់ដោះស្រាយបញ្ចប់បញ្ហាតាមច្បាប់ស្ដីពីការងារឡើយចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីខែសំណងអំពីរឿងនេះកម្មករនីម្នាក់ដែលធ្វើការផ្នែកដេជាង4ឆ្នាំលោកស្រីចាបស្រីមុំឲ្យដឹងនៅថ្ងៃទី21មករាថាភាគីរោងចក្រនៅតែមិនព្រមដោះស្រាយរឿងប្រាក់ 5% ដែលត្រូវបើក6ខែម្ដងឲ្យកម្មករនោះទេបើទោះបីជាមានតំណាងក្រសួងការងារនិងអាជ្ញាធរខណ្ឌដង្កោចូលរួមក៏ដោយលោកស្រីបន្តថាភាគីថៅកែនៅតែប្រកាន់ចំហមិនបើកប្រាក់ 5% ឲ្យកម្មករនៅក្នុងខែមករានេះបានទេដោយសាររោងចក្រជួបបញ្ហាហិរញ្ញវត្ថុក្នុងអំឡុងពេលមានជំងឺ COVID-19 ហើយសុំលើកពេលទៅថ្ងៃទី23ខែមិនិនាវិញកម្មករនីវ័យ33ឆ្នាំរូបនេះបញ្ជាក់ថាអស់រយៈពេលជាង1ឆ្នាំមកហើយដែលក្រុមកម្មករទទួលបានកិច្ចសន្យាការងារ6ខែម្ដង72,000នាក់នៅមិនទាន់ទទួលបានប្រាក់ 5% ពីថៅកែជនជាតិចិន40ដុល្លារជាង3ខែហើយវ៉ៃតុននោះ3ខែ40 6ខែ80ចាំមួយឆ្នាំម្នាក់គឺតាម100ជាងនេះបើគាត់បើកឲ្យគឺគាត់មិនអត់មានលទ្ធភាពបើកទេប៉ុន្តែពួកគាត់អត់ចង់បើកឲ្យខ្ញុំអត់ចង់ទូទាត់ឲ្យពួកខ្ញុំដោយសារគាត់ចង់បាត់ចោលព្រោះបំណាច់ឆ្នាំក៏គាត់ធ្លាប់បំបត្តិចោលដែរប្រធានរដ្ឋបាលរោងចក្រ YNW លោកធីប៊ុនថនប្រាប់អាស៊ីសេរីថាក្រុមកម្មករដែលតវ៉ាប្រាក់ 5% នេះគឺមានការភន់ច្រឡំលោកបន្តថាកម្មករមួយចំនួនដែលបដូរកិច្ចសន្យាការងារមានកំណត់ទៅជាមិនមានកំណត់វិញគឺទទួលប្រាក់រំលឹកអតីតភាពការងារមិនមែនប្រាក់ 5% នោះទេលោកបញ្ជាក់ថាបើខាងកម្មករព្រមចូលធ្វើការវិញភាគីថៅកែនឹងបើកប្រាក់រំលឹកអតីតភាពការងារឲ្យពួកគាត់នៅចុងខែមករានេះគឺគាត់ចាំជំទាអាប្រាក់រំលឹកនេះដល់ពីកាំងនេះគឺយើងឲ្យហើយប៉ុន្តែគាត់ធ្វើបានផ្សេងទៀតហ្នឹងគឺបងពូកាំងគឺព្រមឲ្យហើយក្រសួងកាំងនេះក៏គេចេញប្រកាសថ្ងៃនេះដែរយើងអនុវត្តល្អជាងក្រសួងមកទៀតបើគេថាមកធម្មនេះគឺទទួលបាន7ថ្ងៃកន្លះ9ខែណាបងអញ្ចឹងក្នុងមួយឆ្នាំនេះទទួលបានពី2ខែចំណែកករណីចាប់ខ្លួនកម្មករ2នាក់កាលពីថ្ងៃទី20ខែមករាវិញលោកស្រីចាប់ស្រីមុំឲ្យដឹងថាអាជ្ញាធរបានចេញបំភ្លឺមុខកម្មករនិងអ្នកសារព័ត៌មានថាអាជ្ញាធរបានដោះលែងពួកគេវិញដោយមិនមានការវាយធ្វើបាបឡើយពេលចាប់ទៅអត់ទាន់ឃើញដោះលែងទេប៉ុន្តែពេលព្រឹកមិញគាត់មកប្រាប់សារព័ត៌មានថាគាត់បានដោះលែងហើយហើយគាត់ចូលទួលនីតិការងារគាត់មកជំនាញចំពោះមុខកម្មករបើសិនជាកម្មករដែលគាត់ចាប់ទៅមានរងរបួសស្នាមហើយក៏មានការគុំឃាំងគាត់មិនលាលែងពីតំណែងអញ្ចឹងណាហើយកម្មករក៏ជឿដូចជាអភិបាលខណ្ឌក៏ប៉ុន្តែអភិបាលរងខណ្ឌដង្កោលោកចូលកំសោបានអះអាងនៅចំពោះមុខកម្មករនៅថ្ងៃទី21ខែមករាថាអញ្ញាធមមិនបានចាប់ខ្លួនឬឃាត់ខ្លួនកម្មករណាម្នាក់នោះទេលោកថាប្រសិនបើកម្មករនៅតែមិនជឿការបកស្រាយនេះកម្មករអាចផ្ដល់ភស្តុតាងដូចជាឈ្មោះនិងទីតាំងចាប់ខ្លួនជាដើមនោះលោកនឹងសុខចិត្តលាលែងពីតំណែងភ្លាមកាលពីថ្ងៃទី20ខែមករាក្រុមកម្មករផ្ទុះការតវ៉ាទាមទារភាគីក្រុមហ៊ុនឲ្យបើកប្រាក់បំណាច់អតីតភាពការងារ 5% ឲ្យកម្មករដែលមានកិច្ចសន្យារយៈពេល6ខែដែលធ្វើការច្រើនឆ្នាំមកហើយនោះក្នុងពេលតវ៉ានោះមានការប៉ះទង្គិចគ្នាដោយខាងក្រុមប្រជាការពារខណ្ឌដង្កោបានប្រើហិង្សាដាក់កម្មករនិងចាប់ខ្លួនកម្មករ2នាក់ដើម្បីឲ្យខាងកម្មករបើកផ្លូវឡើងវិញពាក់ព័ន្ធទៅនឹងការតវ៉ារបស់កម្មកររោងចក្រ YNW នេះអ្នកនាំពាក្យក្រសួងការងារលោកហេងសួរប្រាប់សារព័ត៌មានក្នុងស្រុកថាការតវ៉ារបស់ក្រុមកម្មករចំនួន2ថ្ងៃនេះគឺមានជនខ្លាញ់បន្លំធ្វើជាកម្មករនិងបានបង្កហិង្សាដែលលោកថាសមត្ថកិច្ចកំពុងតែតាមដាននិងវាយរកមុខលោកបន្តថាកម្មករដែលតវ៉ាប្រមាណជិត 1,000 នាក់ប៉ុណ្ណោះក្នុងចំណោមកម្មករសរុបជាង 5,000 នាក់ដែលសល់ពីនោះពួកគាត់នៅធ្វើការធម្មតា
ប្រធានសហព័ន្ធសហជីពកម្មករកម្ពុជាលោកអាត់ធុនឲ្យដឹងថារោងចក្រ YNW មិនមានតំណែងសហជីពឯករាជ្យទេហើយខាងកម្មករទាំងអស់សុទ្ធតែទទួលបានកិច្ចសន្យាកំណត់ការងាររយៈពេល3ខែម្ដងនិង6ខែម្ដងបើទោះបីជាពួកគេធ្វើការបាន2ឆ្នាំ3ឆ្នាំឬ5ឆ្នាំក៏ដោយលោកយល់ថាការប្រើកិច្ចសន្យាការងារបែបនេះនឹងមិនព្រមបើកប្រាក់ 5% ឲ្យកម្មករគឺភាគីថៅកែរោងចក្រចង់កេងចំណេញលើកម្លាំងពលកម្មកម្មករហើយអាចបញ្ឈប់កម្មករពេលណាក៏បានដោយមិនចាំបាច់ទូទាត់ប្រាក់សំណងឲ្យកម្មករតាមច្បាប់ស្ដីពីការងារនៅក្នុងក្រុមហ៊ុននេះវាអាចនិយាយថាដោយសារតែបច្ចេកទេសនៃចង់ចំណេញរបស់ខ្លួនធ្វើឲ្យភាពស្មុគស្មាញការងាររដ្ឋបាលនិងការងារបច្ចេកទេសនឹងច្រើនអញ្ចឹងដល់ពេលមិនបានតាមការកំណត់កម្មករគាត់ទម្លាប់ថាត្រូវបើកឲ្យគាត់ហើយគាត់មិនដឹងថាកិច្ចសន្យាវិញយ៉ាងខ្លីទេដល់មិនបើកគាត់មិនទុកចិត្តហើយគាត់វិជាច្រើនដងពេកខ្ញុំគិតថាវាជាបញ្ហាបច្ចេកទេសដែលក្រុមហ៊ុនហ្នឹងព្យាយាមធ្វើមិនត្រឹមត្រូវតាមច្បាប់ច្រើនពេកនិយាយដល់ពេលអញ្ចឹងទៅធ្វើឲ្យពិបាកដល់កម្មករលោកអធិជនស្នើដល់ក្រសួងការងារចុះធ្វើអធិការកិច្ចគ្រប់រោងចក្រដើម្បីបញ្ឈប់ការផ្ដល់កិច្ចសន្យាការងាររយៈពេលមានកំណត់ទៅជាកិច្ចសន្យាមិនកំណត់ឬពេលកម្មករណាដែលធ្វើការបានចាប់ពី2ឆ្នាំឡើងដើម្បីឲ្យពួកគេទទួលបានអត្ថប្រយោជន៍ការងារដែលគាំពៀដោយច្បាប់ស្ដីពីការងារក្រុមហ៊ុន YNW ដែលមានកម្មករធ្វើការសរុបជាង 5,700 នាក់គឺជារោងចក្រកាត់ដេរខោអាវកូនក្មេងដែលនាំទៅលក់នៅក្រៅប្រទេសជាពិសេសនៅអឺរ៉ុបនិងសហរដ្ឋអាមេរិកក្រុមកម្មករប្រកាន់ជំហរថាពួកគេនឹងបន្តបាតកម្មនៅមុខរោងចក្រហើយនាំគ្នាទៅមុខក្រសួងការងារទៀតលុះត្រាតែទទួលបានដំណោះស្រាយការងារពីថៅកែរោងចក្រចាននាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនេះជាទីមិត្តរីតតងនឹងរឿងនេះដែរគឺនៅក្រោយមានការផ្ទុះការតវ៉ារបស់កម្មកររឿងថៅកែមិនព្រមបើកប្រាក់រំលឹកនឹងប្រាក់អតីតភាពការងារនេះក្រសួងការងារចេញសេចក្តីជូនដំណឹងភ្លាមៗនៅថ្ងៃទី21ខែមករានេះដោយតម្រូវឲ្យម្ចាស់ឬក៏នាយករោងចក្រសហគ្រាសទាំងអស់អនុវត្តឲ្យមានប្រសិទ្ធភាពចាប់ពីថ្ងៃនេះតទៅចាក្រសួងតម្រូវឲ្យរោងចក្របើកប្រាក់រំលឹកប្រាក់បំណាច់អតីតភាពការងារដែលមានមុនឆ្នាំ2019និងត្រូវបើកនៅក្នុងឆ្នាំ2020ប៉ុន្តែខកខានមិនបានបើកនោះគឺត្រូវទូទាត់នៅក្នុងត្រីមាសទី1ពីខែមករាដល់ខែមីនានិងពីត្រីមាសទី2និងត្រីមាសទី3ចាប់ពីខែកក្កដាដល់ខែកញ្ញាចំណែកឯប្រាក់រំលឹកប្រាក់អតីតភាពការងារដែលមានមុនឆ្នាំ2019ប៉ុន្តែត្រូវបើកនៅក្នុងឆ្នាំ2020ប្រាក់នេះត្រូវទូទាត់នៅក្នុងត្រីមាសទី2គឺពីខែមេសាដល់ខែមិថុនានិងនៅក្នុងត្រីមាសទី3ពីខែនិងត្រីមាសទី4ពីខែតុលាដល់ខែធ្នូចាឯប្រាក់បំណាច់អតីតភាពការងារនៅក្នុងឆ្នាំ2020ក្រសួងតម្រូវឲ្យបើកនៅក្នុងឆមាសទី1និងឆមាសទី3និងប្រាក់បំណាច់អតីតភាពការងារនៅក្នុងឆ្នាំ2021ត្រូវបើកនៅក្នុងត្រីមាសទី2និងទី4ចាទោះជាមានការកំណត់ទូទាត់ប្រាក់ទាំងនេះក្តីក៏ក្រសួងការងារថាកម្មករនិយោជិតនិងថៅកែរោងចក្រសហគ្រាសអាចចរចាកំណត់នីតិវិធីនិងការបរិច្ឆេទជាក់លាក់នៃការទូទាត់ប្រាក់ទាំងនេះស្របតាមស្ថានភាពរោងចក្រសហគ្រាសនិងអាជីវកម្មរបស់ខ្លួនចលនានេះជាទីមិត្តរីរឿងដាច់ដライមួយទៀតចាអ្នកផ្ទុកមេរោគអេដនៅឯឃុំរកានៅក្នុងស្រុកសង្កែខេត្តបាត់ដំបងអំពីនេះសូមជំនួយមនុស្សធម៌បន្ថែមខណៈអ្នកជំងឺម្នាក់ទៀតបានស្លាប់កាលពីដើមខែមករាកន្លងទៅនេះពួកគាត់ឲ្យដឹងថាសប្តាហ៍ថ្ងៃនេះពួកគាត់កំពុងស្ដាច់ស្បៀងអាហារបណ្ដាហើយដោយសារតែពុំអាចរកប្រាក់ចំណូលប្រចាំថ្ងៃបាននៅក្នុងអំឡុងពេលដែលមានការរាតត្បាតជំងឺ COVID-19 នេះតើអាជ្ញាធរមូលដ្ឋានមានគម្រោងចុះជួយដល់ប្រជាពលរដ្ឋដែលកំពុងជួបប្រទះបញ្ហាខ្វះខាតនេះដែរឬទេចាសសេចក្តីរាយការណ៍អំពីរឿងនេះលោកអ្នកនាងនឹងបានស្ដាប់នៅក្នុងការផ្សាយរបស់អាស៊ីសេរីនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមិត្តរីសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យឯណោះវិញឲ្យដឹងថាមន្ត្រីអង្គការសង្គមស៊ីវិលថាគ្រោងនឹងចុះទៅស៊ើបអង្កេតករណីពលករខ្មែរម្នាក់បានស្លាប់នៅក្នុងអំឡុងពេលបញ្ជូនទៅធ្វើចាប់តលិស័កនៅឯស្រុកម៉ាឡៃហើយការចុះស៊ើបអង្កេតនេះនឹងធ្វើឡើងនៅពេលឆាប់ៗខាងមុខចាស់គម្រោងចុះស៊ើបអង្កេតនេះគឺបន្ទាប់ពីអាជ្ញាធរនៅក្នុងខេត្តបន្ទាយមានជ័យបានចេញរបាយការណ៍បកស្រាយថាពលករម្នាក់នោះបានស្លាប់នៅក្នុងឧបទ្ទវហេតុដោយចៃដន្យប៉ុន្តែអង្គការសង្គមស៊ីវិលនៅតែមានមន្ទិលសង្ស័យនឹងការលើកឡើងនេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សឲ្យដឹងថាពួកគេមិនជឿលើរបាយការណ៍របស់អាជ្ញាធរខេត្តបន្ទាយមានជ័យជុំវិញការស្លាប់ពលករម្នាក់
េលគាត់មកដល់កម្ពុជាហើយត្រូវបញ្ជូនទៅឲ្យធ្វើចតាលិស័កនោះទេសង្គមស៊ីវិលថាពួកគេត្រូវរសើបគេដល់ដឹងពីការពិតចំពោះករណីនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំនៅខេត្តបន្ទាយមានជ័យលោកសុំចន្ទគៀថ្លែងនៅថ្ងៃទី21មករាថាជនរងគ្រោះមិនអាចដួលបោកក្បាលនៅលើថ្មស្លាប់ដោយងាយងាយបែបនេះឡើយលោកបញ្ជាក់ថាមូលហេតុដែលលោកមិនជឿលើរឿងនេះដោយសារកន្លងមកអាជ្ញាធរខេត្តនេះធ្លាប់បានធ្វើរបាយការណ៍ខុសពីការពិតច្រើនលើករួចមកហើយលោកសុំចន្ទគៀបានលើកជាឧទាហរណ៍កាលពីឆ្នាំ2019មន្ត្រី PM ខេត្តបន្ទាយមានជ័យបានវាបរិមាណស្លាប់ក្នុងពេលឃុំខ្លួនប៉ុន្តែអាជ្ញាធរខេត្តនេះបែរជារាយការណ៍ជូនទៅថ្នាក់លើថាបរិមាណនោះផឹកស្រាស្រវឹងដួលស្លាប់ដោយខ្លួនឯងទៅវិញបើរបាយការណ៍គ្រាន់តែចេញមកហើយនឹងលើកឡើងមិនមែនជាការពិតយើងគិតថាមន្ត្រីដែលចេញរបាយការណ៍ទាំងអស់ហ្នឹងវាคล้ายទៅជារបាយការណ៍មួយក្រោយក្រោយទៀតប្រជាពលរដ្ឋលែងជឿទុកចិត្តអញ្ចឹងដើម្បីឲ្យអស់មន្ទិលសង្ស័យគូតែខាងធោទាំងអស់គ្នាហ្នឹងចេះគិតអំពីសច្ចភាពអំពីច្បាប់ព្រោះច្បាប់ចង្អុលបង្ហាញបន្ថែមទៅលើអ្វីដែលអ្នកប្រព្រឹត្តត្រូវតែទទួលទោសទណ្ឌទៅលើនឹងដែលមានចែងបើសិនជានាំគ្នាកុហកនាំគ្នាភូតភរនាំគ្នាអីវាធ្វើឲ្យច្បាប់នឹងលែងមានតម្លៃបាទលោកសុំចន្ទគៀឲ្យដឹងទៀតថាលោកនឹងចុះប្រមូលព័ត៌មានពាក់ព័ន្ធរឿងនេះនៅចុងសប្តាហ៍នេះលោកអំពីលនីវឲ្យសាច់ញាតិនិងបរិវត្តដល់ស្ថិតនៅក្នុងហេតុការណ៍នោះសហការជាមួយលោកធ្វើការងារនេះដើម្បីឲ្យដឹងពីការពិតនឹងទៀមទារយុទ្ធធរដល់ជនរងគ្រោះអាស៊ីសេរីមិនអាចតតងសាច់ញាតិពលករដែលស្លាប់នោះដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី21មករាអញ្ញាធរខេត្តបន្ទាយមានជ័យឲ្យដឹងនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី18មករាថាពលករដែលស្លាប់នោះមានអាយុ38ឆ្នាំរស់នៅភូមិដងអរញ្ញសង្កាត់និមិត្តក្រុងប៉ោយប៉ែតបានស្លាប់នៅព្រឹកថ្ងៃទី18មករាអញ្ញាធរបញ្ជាក់ថាពលកររូបនេះត្រឡប់មកពីប្រទេសថៃចូលមកកម្ពុជាប្រមាណជាម៉ោង11យប់ថ្ងៃទី17មករាប្រភពដដល់អះអាងថាជនរងគ្រោះបានដើររបត់ជើងតូចហើយចំពប់ជើងដួលបោកក្បាលលើថ្មបណ្ដាលឲ្យបែកក្បាលអំឡុងពេលអាជ្ញាធរឲ្យពលករយកអីវ៉ាន់ឡើងលើឡានទៅហានដើម្បីធ្វើដំណើរទៅធ្វើចតាលិស័កនៅទីរួមស្រុកម៉ាឡៃអាជ្ញាធរឲ្យដឹងទៀតថាភ្លាមៗនោះប៉ូលីសបានបញ្ជូនពលកររូបនោះទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកម៉ាឡៃនៅតែមិនធូរស្រាលរួចបញ្ជូនបន្តទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតបន្តទៀតប៉ុន្តែពេលទៅដល់ក្រុមគ្រូពេទ្យបញ្ជាក់ថាជនរងគ្រោះបានស្លាប់បាត់ទៅហើយតកតងនៅបញ្ហានេះមេបញ្ជាការប៉ូលីសវរៈការពារព្រំដែន815ប្រចាំនៅស្រុកម៉ាឡៃលោកសួងសៅប្រាប់អសិរ័យយ៉ាងខ្លីថាឡានរបស់គ្រូពេទ្យបានដឹកពលករដល់របួសក្បាលនោះទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យភ្លាមៗអូគាត់សួរទៅខាងអាបាលស្រុកឬមួយគាត់សួរទៅខេត្តបងអូឡានពេទ្យអើបងអសិរ័យមិនអាចតកតងណែនាំពាក្យក្រសួងសុខាភិបាលលោកស្រីអូវ៉ាន់ឌិនដើម្បីសួរអំពីបញ្ហានេះបន្ថែមទៀតបាននៅឡើយទេនៅថ្ងៃទី21មករានេះជាករណីទី2ហើយដែលពលករខ្មែរត្រឡប់មកពីប្រទេសថៃបានស្លាប់ក្នុងពេលពួកគាត់ធ្វើចតាលិស័កក្នុងរយៈពេលជាង1ខែកន្លងមកនេះករណីដំបូងមានពលករម្នាក់ស្លាប់នៅក្នុងខេត្តត្បូងឃ្មុំចំនួនពលករខ្មែរដែលបានត្រឡប់មកពីប្រទេសថៃវិញអំឡុងពេលមានការរាតត្បាតជំងឺ COVID-19 លើកទី2នេះបានកើនឡើងជាង 10,000 នាក់ហើយអាជ្ញាធរបានបញ្ជូនពលករទាំងនោះឲ្យធ្វើចតាលិស័កនៅខេត្តជាប់ព្រំដែនថៃចំនួន14ថ្ងៃទើបអនុញ្ញាតឲ្យពួកគាត់វិលទៅផ្ទះវិញបើសិនជាមិនកើតជំងឺ COVID-19 ជាមួយគ្នានេះក្រសួងសុខាភិបាលរកឃើញប្រជាពលរដ្ឋ5នាក់ទៀតកើតជំងឺ COVID-19 នៅថ្ងៃទី21មករាក្នុងនោះ4នាក់ពលករត្រឡប់មកពីប្រទេសថៃមានអាយុចន្លោះពី36ឆ្នាំដល់42ឆ្នាំបច្ចុប្បន្នពួកគាត់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបន្ទាយមានជ័យនិងខេត្តប៉ៃលិនអ្នកជំងឺម្នាក់ទៀតគឺជាស្ត្រីខ្មែរអាយុ43ឆ្នាំមានស្រុកកំណើតនៅខេត្តពោធិ៍សាត់បានធ្វើដំណើរពីសហរដ្ឋអាមេរិកមកដល់កម្ពុជានៅថ្ងៃទី17មករានៅពេលនេះអ្នកស្រីកំពុងតែសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហុងសិននៅក្នុងរាជធានីភ្នំពេញទន្ទឹមនឹងមានករណីឆ្លងថ្មីនេះក្រសួងអះអាងថាមានអ្នកជំងឺ4នាក់បានជាសះស្បើយនៅថ្ងៃដដែលនេះកត្រឹមថ្ងៃទី21មករាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ស្របចំនួន553ករណីក្នុងនោះអ្នកជាសះស្បើយមានចំនួន396នាក់និងអ្នកកំពុងតែសម្រាប់ព្យាបាលមានចំនួន57នាក់ខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោន
ចាលោកនាងជាទីមេត្រីតកតនៅរឿងនេះចានេះខ្ញុំបានភ្ជាប់ខ្សែទូរស័ព្ទទៅអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត60ប្រចាំនៅខេត្តបន្ទាយមានជ័យចាគឺលោកស៊ុំច័ន្ទគាដែលនេះខ្ញុំនឹងសាកសួរលោកតកតងទៅនឹងការទាមទារឲ្យមានការស៊ើបអង្កេតនៅក្នុងរឿងដែលមានពលករខ្មែរម្នាក់បានស្លាប់នៅក្នុងពេលដែលកំពុងធ្វើចាត់តល័យស័កនៅក្នុងស្រុកម្លៃខេត្តបន្ទាយមានជ័យនេះចាសូមជម្រាបសួរលោកស៊ុំច័ន្ទគាពីចម្ងាយចាបាទសូមជម្រាបសួរអ្នកស្រីសុជីវីបាទចាលោកសុំចាន់គីជួបគ្នាម្ដងទៀតហើយបន្ទាប់ពីនេះខ្ញុំបានជជែកជាមួយលោកម្ដងកាលពីថ្ងៃអាទិត្យចុងសប្ដាហ៍កន្លងទៅនេះតកតងនៅរឿងពលករចំណាក់ស្រុកដែលកំពុងធ្វើចាត់តល័យស័កនៅខេត្តបន្ទាយមានជ័យនេះដែរចាលោកសុំចាន់គីពីរឿងដែលមានកម្មករមានពលករម្នាក់ស្លាប់នេះហេតុអ្វីបានជាខាងសង្គមស៊ីវិលនោះមិនជឿទុកចិត្តចំពោះរបាយការណ៍របស់សមត្ថកិច្ចដែលថាពលកររូបនោះគាត់ជួបគ្រោះថ្នាក់ដោយរអិលដួលបោកក្បាលស្លាប់ទេមិនមែនជាករណីដែលលើសពីនេះនោះចាអ្វីដែលសំខាន់ទាក់ទងទៅលើមនុស្សស្លាប់ទាំងនោះត្រូវតែមានភាគីអ្នកទទួលខុសត្រូវនៅក្នុងរឿងហ្នឹងព្រោះមិនមែនជាប្រធានសាឯងគឺជាការកើតឡើងនៅក្នុងការក្នុងដែនដីសមត្ថកិច្ចនៃអាជ្ញាធរដែលនៅក្នុងហ្នឹងការរៀបចំការយកចិត្តទុកដាក់ទៅដល់ពលករទាំងអស់នោះហើយបែរទៅជាមនុស្សស្លាប់យើងឃើញយើងបានអាននៅសេចក្តីប្រកាសព័ត៌មានរបស់សាលាខេត្តព្រៃមានជ័យរដ្ឋបាលខេត្តព្រៃមានជ័យថាជំនួសឯងបានដើររអិលឌូលេងអញ្ចឹងតាកទងអំពីបញ្ហាទាំងអស់នេះយើងនៅតែមានការយកចិត្តទុកដាក់ព្រោះសេចក្តីប្រកាសព័ត៌មានរបស់សាលាខេត្តរដ្ឋបាលខេត្តព្រៃមានជ័យវាគ្រាន់ជាព័ត៌មានទេប៉ុន្តែបើសិនយើងមិនទាន់ថាយកជារឿងនឹងជារឿងដែលធំត្រូវទេប្រសិនបើសិនតែមានអ្វីដែលផ្ទុយនឹងរឿងយើងរកឃើញអ្វីដែលផ្ទុយពីនឹងបាទទី1ទី2គិតថារដ្ឋបាលខេត្តមានចិត្តប្រកាសអញ្ចឹងមែនប្រសិនបើរកឃើញដូចនឹងហ្នឹងក៏មានអ្នកដែលទទួលខុសត្រូវក្នុងរឿងនឹងដែរមិនមែនជាអ្វីដែលមនុស្សស្លាប់ទាំងមូលហើយគ្រាន់តែចាញ់ព័ត៌មានគ្រាន់តែចាញ់អីជនដែលត្រូវយកចិត្តទុកដាក់នៅក្នុងរឿងហ្នឹងបែរទៅជាមិនមានការទទួលខុសត្រូវវាជារឿងមួយដូចជាប្រទេសកម្ពុជានឹងអត់មានច្បាប់អញ្ចឹងនិយាយចំប្រទេសកម្ពុជាគឺជាទីមួយដែលគោរពច្បាប់ដែលគោរពសិទ្ធិមនុស្សដែលគោរពលទ្ធិប្រជាធិបតេយ្យប្រទេសដែលកាន់របបលទ្ធិប្រជាធិបតេយ្យសេរីភូតៈអញ្ចឹងត្រូវតែមនុស្សស្លាប់ទាំងមូលមួយក៏ដោយមួយចម្រៀងក៏ដោយមួយចំណិតក៏ដោយត្រូវតែធ្វើយ៉ាងណាឲ្យមានអ្នកទទួលត្រូវបាទចាលោកសុំចន្ទាលោកគិតយ៉ាងម៉េចលោកមានតម្រុយឬក៏មានការរកឃើញអីឬក៏ការសង្ស័យអីយ៉ាងម៉េចបានជាចង់ឲ្យមានការស៊ើបអង្កេតនឹងឡើងវិញចាអ្វីដែលសំខាន់ត្រង់ថាយើងដាក់ការសង្ស័យព្រោះជាធម្មតាការដួលការស្លាប់អីទាំងអស់ហ្នឹងឃើញរបាយការណ៍របស់ខេត្តចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី18ឃើញថាមនុស្សដួលទៅបោកក្បាលថ្មស្លាប់យើងឃើញជីវិតមនុស្សមួយត្រូវការយកចិត្តទុកដាក់អំពីភ្នាក់ងាររបស់រដ្ឋថាតើត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចខិតខំប្រឹងយ៉ាងម៉េចដើម្បីឲ្យមនុស្សហ្នឹងរួចផុតអំពីការបាត់បង់នៅជីវិតរបស់គាត់ទី2ពាក់ទងទៅលើចំណុចថាហេតុអីបានមនុស្សស្លាប់ទាំងមូលអត់មាននរណាមួយចេញមុខទទួលត្រូវទី3ពាក់ទងទៅលើតំណាងអัยការថាតើបានបើកការស៊ើបអង្កេតទេបានពិនិត្យទេថាតើមនុស្សនឹងស្លាប់អញ្ចឹងមែនតើនៅកន្លែងដែនដីនៅកន្លែងហ្នឹងការទទួលត្រូវរបស់នរណាដែលត្រូវធ្វើត្រូវយកចិត្តទុកដាក់អញ្ចឹងមិនមែនចេះជាចេញសេចក្តីថ្លែងការណ៍ប្រកាសព័ត៌មាននឹងមកអញ្ចឹងដើម្បីរួចពីការទទួលត្រូវទេកន្លងមកយើងមូលហេតុអីបានអញ្ចឹងយើងឃើញយើងធ្លាប់ជួបបទពិសោធន៍ឃើញសាលាខេត្តព្រៃមានជ័យពាក់ព័ន្ធទៅលើអំពើទរណកម្មនិងអំពើឃោរឃៅអមនុស្សធម៌មិនទៀតបន្ថោកដល់តម្លៃនៃមនុស្សនោះដែលគេវាយគេចងគេធ្វើបាបនោះហើយបែរទៅជាចេញរហូតដល់មនុស្សស្លាប់បែរទៅជាចេញសេចក្តីថ្លែងការណ៍ថាមនុស្សនឹងអីខ្ចោចចាប់ប
đòi xa tới bư xa bư ấy anh vì chỉ cả chia lời mùi là hốt đó miền ai cả xa pi thì mùi bà cả bỏ miền pi pi chia lời tới đó chúng viết chung đó xong đấy là hòm viết đồng bày ở khu nâng rút phát tế cả từ tùa trời nhưng chẳng sự kê bà cả bỏ miền ngay tí đó cũng bày này nhưng nơi tới đặt chúng lấy cả xong xài tôi lưu nhạc làm rồi tha mạch kết thương tôi lưu đen đầy nơi ca rợt xa tôi lưu bộ lô co chùm nạ sọc tôi lọc một vinh thôi chạp tay lấy chạp ta lấy sạc rồi mà chạy miên ca tôi thua thay rồi miên ca dự chạy tụ đạt thả ta thôi chẳng nà đầm bầy ôi phụ quả đăng miên hiếp rốt riêng miên chỉ vượt bọc đó sẽ gây thay thân hồ thì mỗi tí tí kết thương tôi lưu mạch thăm nốt đầy xàm ta làm tí ấy ta có đu cái đây có ai cái đây tôi tí bỏ rọt năng tao tôi có tao rừng năng tiệm tôn tờ lưu chấm nói này chấm bằng này còn trong một tuần ban trái nháy tiệm tôn tờ lưu các chi chia tôi phải hai mình vô chất tục đại mình cửa rốt bọt mình chia ấy nắng cứ theo cột miên nhạc đẹp tao tờ tôi khó tao nở rừng năng bài tờ chia dương khuyên chân cho cái thoại ca hơi tăng tích ngay tí đọc bày rồi hốt đào tiên lý hơi dương ngay nắng ngay mà thay mùi hơi ớt miên nhạc tờ tôi tao sọ ngàn ở chân hay nhưng cứ tháp tí để miên chấm bằng nắng tha ta mà nó để sạp từng mùn nắng ຈັ່ງໃສ່ໄຕ້ການປານັ້ນຮູ້ຄົນຮູ້ຫມູ່ຈັ່ງໃດຈ້າອັນລູຊົມຈັນກຽບຈ້າສົມອາຊີສໄຣລູຊົມຈັນກຽບປີເລື່ອງນັ້ນໄດ້ກະລໍມາວນັ້ນໃນເປດໄດ້ມີການເລືອກລາງຂອງສະມັດຕະກິດຖ້າກະລະນີໄດ້ມີມະນຸດສະຫຼັບໂດຍຈະກະລະນີອໍາເພີຕະຣຸນກຳໃນອາຣິຍະບົດຮັດໃນຂອງເຂດມົນຕີມັນໃຈໄປກະລໍມາວໃນເປດໄດ້ຈັບຄຸມຄລູນ សកម្មជនដេីធ្លីហើយក្នុងនឹងធ្វើឲ្យបរិមាណអ្នកស្លាប់នឹងក៏មានការចេញមកបដិសេធដោយដែលលោកសុំចន្ទគៀបានលើកឡើងអញ្ចឹងគឺថាគឺជារឿងចៃដន្យជារឿងដែលសម័យខ្លួននឹងមានជំងឺផ្ទាល់ខ្លួនខ្ចោលចាប់មានជំងឺបេះដូងឬក៏មានបញ្ហាអ្វីកើតឡើងទៅលើខ្លួនគាត់ជាបុគ្គលផ្ទាល់ខ្លួនគាត់ទេមិនពាក់ព័ន្ធទៅនឹងអ្វីដែលជាសកម្មភាពរបស់សមត្ថកិច្ចទៅលើអ្នកទាំងនោះទេហើយនេះម្ដងទៀតហើយមានការលើកឡើងថា ពលករូបនោះគឺគាត់ដួលបោកក្បាលហើយគាត់ស្លាប់ហើយនឹងមានផឹកស្រាស្វឹងអីជាដើមធ្វើឲ្យគាត់ជួបគ្រោះថ្នាក់នឹងកន្លងមកនឹងគឺខាងសង្គមស៊ីវិលនឹងតែងតែប្រឹងប្រែងណាស់នៅក្នុងការដែលស្វែងរកការពិតនៅពីក្រោយរឿងទាំងអស់នេះចុះចំពោះរឿងនេះនៅពេលដែលអាជ្ញាធរចេញមកថាបែបនឹងតើខាងសង្គមស៊ីវិលនឹងធ្វើអ្វីទៀតតើនឹងអង្កេតរឿងនឹងទេនឹងចុះទៅជួបពលរដ្ឋទៅជួបសាកសីឬក៏ធ្វើយ៉ាងម៉េចទៀតទេចាក្នុង
ើតែឆ្លួរមើលការអនុវត្តច្បាប់នៅក្នុងខេត្តមានជ័យតែតែដាក់សញ្ញាសួរសញ្ញាសង្ស័យថាតើការស្លាប់នឹងបោកក្បាលអញ្ចឹងមែនឬក៏មានភស្តុតាងណាមួយដែលផ្ទុយមានកើតឡើងដោយការវាយធ្វើទរណកម្មដោយមនុស្សមិនស្ដាប់បង្គាប់មិនស្ដាប់បញ្ជាហើយរហូតដល់មនុស្សនឹងបែកក្បាលស្លាប់ឬមួយយ៉ាងម៉េចអញ្ចឹងយើងនៅតែមានការដាក់ការសង្ស័យទាំងអស់នឹងទៅលើហ្នឹងអឺមិនមែនថាមនុស្សស្លាប់ទៅមូលហើយយើងចេញទៅផ្សេងការហ្នឹងដើម្បីទៅជូតទៅលៀងដែលកន្លែងមួយដែលកើតឡើងហើយរួចពីតាទៅទៅវិញទោះបីតែរោអត់ឃើញហើយស្របទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ខេត្តនឹងក៏ដោយក៏ត្រូវតែមានអ្នកទទួលក៏ត្រូវទៅលើមនុស្សស្លាប់ដែរព្រោះថាមិនមែនជាប្រធានតែមានជួយផែនដីមិនមែនអីទេគឺជាការមួយដែលកើតឡើងនៅក្នុងដែនសមត្ថកិច្ចដែលមន្ត្រីភ្នាក់ងាររដ្ឋត្រូវទទួលខុសត្រូវនៅរឿងនឹងដែរចាអញ្ចឹងនឹងមានការចុះទៅតាមដានដើម្បីឆ្លើយនឹងសំណួរនឹងទេលោកសុំចន្ទគាបាទយើងត្រូវចុះទៅយើងកំពុងតែប្រមូលនៅព័ត៌មានជុំវិញឲ្យគ្រប់សិនហើយនឹងធ្វើការវិភាគទៅលើព័ត៌មានទាំងអស់ហ្នឹងយើងចុះទៅកំណត់ទៅលើអត្តសញ្ញាណនៃការកើតឡើងនៅកន្លែងហ្នឹងថាតើស្របទៅតាមសេចក្តីថ្លែងការណ៍របស់រដ្ឋបាលខេត្តពីមានជ័យកាលពីថ្ងៃទី18ឬមួយយ៉ាងណាអញ្ចឹងយើងរកឲ្យឃើញរកទាំងអស់នឹងព្រោះថាយើងមិនមែនស្ថិតនៅក្រោមគណៈបកនយោបាយមិនមែនស្ថិតនៅក្រោមអំណាចណាមួយទេយើងជាអ្នកដែលធ្វើការមិនធ្វើនយោបាយមិនបម្រើនយោបាយជាអង្គការមិនមែនរដ្ឋាភិបាល
ជាសង្គមស៊ីវិលមួយគឺជាអ្នកដែលធ្វើការមានអធិបតេយ្យភាពមានឯករាជ្យភាពរបស់ខ្លួនឃើញរកឃើញឲ្យច្បាស់មានអំណាចអំណាងពិតប្រាកដគឺត្រូវតែចេញសេចក្តីថ្លែងការណ៍ឬមួយក៏ប្រកាសព័ត៌មានឬមួយដាក់លិខិតអន្តរាគមន៍ទៅតំណាងអយ្យការដើម្បីឲ្យបើកការស៊ើបអង្កេតរឿងហ្នឹងព្រមមនុស្សស្លាប់យើងគិតថាមិនសូម្បីតែភាគីនៃដើមមិនដឹងរដ្ឋវិនិច្ឆ័យគឺភាគីជនរងគ្រោះមិនមត់មិនតមិនអើពើក៏ដោយប៉ុន្តែច្បាប់តម្រូវឲ្យខាងតំណាងអយ្យការហ្នឹងបើកការស៊ើបអង្កេតដើម្បីរកអ្នកទទួលខុសត្រូវនៃអ្នកស្លាប់ហ្នឹងចាត់ការទៅតាមនីតិវិធីច្បាប់មិនមែនស្ងាត់ទាំងអស់គ្នាដេកលក់ទាំងអស់គ្នាលែងមត់លែងអីអញ្ចឹងក្រោយទៀតគាត់តែចេញលិខិតមួយទៅចេញអីមួយទៅថាមនុស្សពលស្រាឬក៏មនុស្សសង្វឹងឬក៏មនុស្សឯងចង់បេះដូងអីអញ្ចឹងទៅគឺមិនលុបលែងលុបលៀននៅអ្វីដែលការកើតឡើងហ្នឹងដើម្បីឲ្យរួចពីការទទួលត្រូវឬមួយយ៉ាងណាយើងអត់ទេយើងនៅតែព្យាយាមក្រាញ់ជំនាញដើម្បីបកនឹងរកបកកំហើញនឹងរកអ្វីដែលការកើតឡើងហ្នឹងដើម្បីឲ្យជួយដល់តំណាងអាយកានឹងដើម្បីឲ្យមានអ្នកទទួលខុសត្រូវក្នុងរឿងហ្នឹងបើមិនអញ្ចឹងទេអ្នកដែលស្លាប់ហ្នឹងចេះតែស្លាប់ទៅចេញតែលិខិតទៅរួចផុតអំពីការទទួលត្រូវទៅអញ្ចឹងវាអត់ទេព្រោះថាអ្នកដែលមិនផ្ដឹងក៏ដោយខាងភាគីគ្រូសាជនរងគ្រោះមិនប្រឹងក៏ដោយប៉ុន្តែច្បាប់តម្រូវឲ្យមានអ្នកទទួលខុសត្រូវនៅក្នុងរឿងហ្នឹងទី1ទី2យើងគិតថាចាប់ពីការដែលមនុស្សស្លាប់មួយហើយកុំឲ្យមានការស្លាប់ច្រើនទៀតមានអីផ្សេងទៀតអញ្ចឹងត្រូវតែរៀបចំខាងមន្ត្រីផ្នែកនេះរបស់រដ្ឋចាប់ផ្ដើមរៀបចំថាធ្វើយ៉ាងណាដើម្បីកុំឲ្យមានបញ្ហាទាំងអស់ហ្នឹងកើតឡើងត្រូវរៀបចំទាក់ទងទៅលើយុទ្ធសាស្ត្ររបស់ខ្លួនរៀបចំធ្វើយ៉ាងណាដើម្បីទប់ស្កាត់មិនឲ្យមនុស្សដែលស្លាប់បាត់បង់ជីវិតដោយសារតែអំពើណាមួយឬក៏រអិលជើងយើងនិយាយថារអិលជើងនឹងបើតែទៅតាមរបាយការណ៍ខេត្តថារអិលជើងក្រោយទៀតឲ្យគាត់រអិលជើងអញ្ចឹងទៅទេឬមួយយ៉ាងម៉េចឲ្យមនុស្សស្លាប់អញ្ចឹងទៅទេឬមួយដល់មនុស្សស្លាប់ហើយចេញចក្រីខ្លែងកាយអញ្ចឹងទៅដើម្បីឲ្យរួចផុតពីការទទួលត្រូវទៀតខ្ញុំនៅតែសង្ឃឹមថាតំណាងអយ្យការគឺយកចិត្តទុកដាក់ហើយធ្វើយ៉ាងណាឲ្យមានការទទួលខុសត្រូវនៅក្នុងរឿងនេះព្រមមនុស្សស្លាប់ទាំងមូលចាត់ទុកថាសាធារណៈមនុស្សសង្វឹងច្រាមនុស្សអីប៉ុណ្ណឹងក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដែលខ្លួនត្រូវយកចិត្តទុកដាក់នោះថាតើខ្លួនបានគិតអំពីបញ្ហានឹងទេឬក៏រួចខ្លួនអ្នកទាំងអស់គ្នានៅក្នុងដែនសមត្ថកិច្ចនឹងរួចខ្លួនទាំងអស់គ្នាអត់មាននរណាមានទុះមានពីចេញទៅស្គាល់ខ្លែងការប៉ុណ្ណឹងចប់ឬមួយយ៉ាងម៉េចបាទចាអរគុណច្រើនលោកស៊ុំចាន់គីចាដែលបានផ្ដល់សម្ភារឲ្យអាស៊ីសេរីបន្ថែមតកតូននឹងការសង្ស័យករណីពលករម្នាក់ស្លាប់នៅក្នុងមណ្ឌលចាត់តលិស័កនៅឯស្រុកម៉ាឡៃនេះចាសូមជូនពរលោកសុខភាពល្អហើយសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទអរគុណអ្នកសិស្សជីវីអរគុណទៅរាជាទាំងអស់ដែលនិយមស្ដាប់ពជាអាស៊ីសេរីស្ដាយមកព័ត៌មាននៅវិលថ្ងៃនេះបាទចាចូលនៅនេះជាទីមេត្រីងាកមកព័ត៌មានតកតងនឹងប្រជាពលរដ្ឋដែលគាត់ផ្ទុកជំងឺអេដស៍នៅឯខេត្តបាត់ដំបងឯនេះវិញចាអ្នកផ្ទុកមេរោគអេដស៍ដែលនៅក្នុងឃុំរកាស្រុកសង្កែខេត្តបាត់ដំបងអំពាវនាវសុំជំនួយមនុស្សធម៌បន្ថែមខណៈដែលអ្នកជំងឺម្នាក់បានស្លាប់កាលពីដើមខែមករាកន្លងទៅនេះពួកគាត់បានដឹងថាសប្តាហ៍នេះពួកគាត់កំពុងតែដាច់ស្បៀងអាហារបណ្ដាហើយដោយសារតែពុំអាចរកប្រាក់ចំណូលប្រចាំថ្ងៃបាននៅក្នុងអំឡុងពេលដែលមានការរីករាលដាលជំងឺ COVID-19 នេះចាតើអាជ្ញាធរមូលដ្ឋានមានវិធានការដោះស្រាយដោយម្ដេចខ្លះដើម្បីជួយទៅដល់ពលរដ្ឋដែលកំពុងតែជួបបញ្ហាខ្វះខាតបែបនេះចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ពីស្ដារជុំវិញរឿងនេះស្ត្រីផ្ទុកមេរោគអេដស៍នៅភូមិរកាលោកស្រីយ៉ងសុទុំអាយុជាង30ឆ្នាំត្អូនត្អែប្រាប់អសីសរីថាលោកស្រីកំពុងខ្វះខាតស្បៀងអាហារយ៉ាងខ្លាំងសម្បីតទឹកដោះគោសម្រាប់កូនតូចក៏គ្មានដែរលោកស្រីបន្តថាប្តីខំស្វះស្វែងទៅរកស៊ីឈ្នួលលីសែងឲ្យគេនិងពេលខ្លះធ្វើការសំណងគ្រាន់តែបានប្រាក់ចំណូលដោះទាល់បន្តិចបន្តួចពីមួយថ្ងៃទៅមួយថ្ងៃ
ចាលោកស្រីយ៉ាងសុទុំដែលមានកូនតូចតូច3នាក់អាយុចន្លោះពី9ឆ្នាំដល់14ខែឲ្យដឹងផងដែរថាដោយសារតែហូបមិនគ្រប់គ្រាន់នេះហើយដែលជាហេតុនាំឲ្យសុខភាពរបស់លោកស្រីកាន់តែទ្រុឌទ្រោមខ្លាំងឡើងខ្លាំងឡើងអត់ធឹងដាច់ឈឹងរឹងតាំងពីកូរ៉ូណានឹងមកបាក់ដាច់ឈឹងអត់មានលុយទិញដបកយផងធំហើយប្តីខំទ្រោមួយថ្ងៃៗនេះនាងក៏ហូបផងឲ្យផងតាំងថ្ងៃណាទៅធ្វើការសំណងទៅបានលុយដូចធ្វើមួយថ្ងៃចឹងទៅសុំគេបើកមុនចឹងទៅយើងអត់មានអីខ្ញុំអត់កម្លាំងធ្វើទុកដូចជាហត់ដល់ពេលយើងហូបអីបានចឹងទៅដូចហូបមានទឹកដូងមានអីហូបចឹងទៅយើងមានកម្លាំងតិចទៅចំណែកឯស្ត្រីផ្ទុកមេរោគអេតម្នាក់ទៀតគឺលោកស្រីសានសុករីឲ្យដឹងថាក្នុងចំណោមអ្នកឆ្លងអេតសរុប19នាក់ក្នុងក្រុមគ្រួសាររបស់លោកស្រីមាន3នាក់បានស្លាប់លោកស្រីថាការពីផ្ទុះការឆ្លងរាលដាលជំងឺអេតក្នុងឃុំរកានេះជាដំបូងកាលពីឆ្នាំ2015មានសប្បុរសជនជាច្រើននិងអាជ្ញាធរយកចិត្តទុកដាក់ជាខ្លាំងដោយជួយឧបត្ថម្ភទាំងស្បៀងអាហារនិងលុយកាក់ក៏ប៉ុន្តែប្រមាណជាជាង3ឆ្នាំចុងក្រោយនេះគ្មានអ្នកចុះមកជួយទៀតទេហើយអ្នកផ្ទុកមេរោគអេតទាំងអស់ជួបបញ្ហាខ្វះខាតដូចគ្នាឥឡូវនេះចាប់ផ្ដើមឈឺវិញទៀតហើយតែឯងស្ដាយខ្លួនហើយឈឺក្បាលដល់ពេលខ្ញុំទៅជួបខ្ញុំពេលថាមេរោគពេះឥឡូវស្រកក្លោទៀតឥឡូវខ្ញុំចាលេបឆ្នាំធម្មតាហ្នឹងឯងអត់ដែរឈប់ទេដល់ម៉ោងលេបដល់ម៉ោងលេបបើកមួយខែម្ដងមួយខែវាបើកខាងបានគេក្រនឹងវាបើកតាមគូសាយើងម្នាក់អត់ព្រៃមើល100,000ជាងបើខាងពីហ្នឹងទីអត់មានទេចាឆ្នាំអស់ហើយឆ្នាំយូរហើយមីគ្រូដែរមានអីទៀតទេឥឡូវចាតកតងនឹងការស្នើសុំជំនួយឧបត្ថម្ភរបស់បរតក្រីក្រកាត់ជំងឺអេតនៅឃុំរកានេះប្រធានមន្ត្រីសុខាភិបាលខេត្តបាត់ដំបងលោកវឿងប៊ុនរ៉េតប្រាប់អសិស្រ័យតាមទូរស័ព្ទថារូបលោកផ្ទាល់និងអាជ្ញាធរតែងតែយកអំណោយទៅចែកចាយដល់ពួកគេពីមុនប៉ុន្តែក្រោយពីមានការរាតត្បាតនៃជំងឺ COVID-19 មកគឺអាជ្ញាធរមិនបានចោះទៅញឹកញាប់ដូចមុនឡើយយើងធ្លាប់បានចាយហើយតែដោយសារ COVID យើងលើកវាម្ដងទៀតណាតែអញ្ចឹងប្រហែលជាយើងនឹងរៀបចំម្ដងទៀតប្រសិនបើមានឱកាសទី1អង្គការ AIA ហ្នឹងគេជួយម្ដងទៅដល់ទៅរបស់ខ្ញុំណាទី2ការដែលនៅកម្មវិធីវិទ្យាពិភពលោកហ្នឹងគេហៅគាត់មកម្ដងទៀតអញ្ចឹងណាហើយយើងក្រុមទៅជួយគាត់ម្ដងទៀតតែដោយសារ COVIDអញ្ចឹងកម្រងនឹងត្រូវលើកសិននៃវត្តនឹងមានខ្លះហើយចាទុបីជាអ្នកកាត់ជំងឺអេតនៅឃុំរកាមិនបានទទួលអំណោយមនុស្សធម៌ញឹកញាប់ដូចពីមុនក៏ដោយក៏នាយប៉ុស្តិ៍នគរបាលឃុំរកាលោកចិនរាំងបានប្រាប់អសីស្រីថាអ្នកកាត់ជំងឺអេតនៅឃុំរកានេះពួកគេទទួលបានបានសមធម៌ដែលអាចជួយសម្រាលបន្ទុកគ្រួសារបានខ្លះខ្លះដែរការចែកអំណោយអីនោះគឺមានគេមិនដូចលោកមុនវាមិនដូចពេលទៅមកទូកនឹងគេមិនដឹកញាប់ច្រើនប៉ុន្តែនេះមិនជាអត់ទេគឺគេផ្ដល់ជាឯកជនឬជាការជារួមអីហ្នឹងទៅប៉ុន្តែចំពោះអរិញអ្នកទុកនៅរកតែទាំងអស់ហ្នឹងគេឲ្យបានសមត្ថោគេឲ្យបានក្រីក្រហ្នឹងសម្រាប់បើកប្រាក់ឧបត្ថម្ភរៀងរាល់ខែតែទី25 26ចុងខែនេះគេបើកឲ្យតាមតិចតាមច្រើនតាមសមាជិកហ្នឹងចាស់គិតត្រឹមថ្ងៃទី19ខែមករានេះក្នុងចំណោមអ្នកឆ្លងជំងឺអេតសរុប325អ្នកនៅឃុំរកាគឺមានចំនួនអ្នកស្លាប់កើនឡើងដល់46អ្នកហើយដោយរាប់បញ្ចូលទាំងលោកជាលោកស៊ីថូអាយុ75ឆ្នាំដែលបានទទួលអនិច្ចកម្មកាលពីដើមខែមករាកន្លងមកនេះជាប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍប្រចាំខេត្តបាត់ដំបងលោកពុកសុជាតិមានប្រសាសន៍ថាអ្នកស្លាប់ទាំងនោះភាគច្រើនគឺជាមនុស្សចាស់ដែលមានអាយុលើសពី60ឆ្នាំឡើងទៅហើយលោកថាភាគច្រើនពួកគាត់ឈប់បន្តប្រាថ្នាពញាជីវិតដោយសារតែធ្វើទុកពួកគាត់ខ្លាំងពេកនិងមានជំងឺរ៉ាំរ៉ៃក្នុងខ្លួនជាលោកបន្តថាចំពោះអ្នកកាត់ជំងឺអេតនៅវ័យក្មេងវិញគឺมันមានជាបញ្ហាប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពនោះឡើយដោយសារសុខភាពគាត់ផងហើយអ្នកខ្លះគាត់អត់លេបថ្នាំដោយសារគាត់លេបទៅវាធ្វើទុកអញ្ចឹងទៅគាត់ស្បត់ក៏អត់លេបថ្នាំអញ្ចឹងណាចាស់ហើយ78អីហើយគាត់មានជំងឺអាកាសយំផងហើយក៏អត់បានលេបថ្នាំផងវាធ្វើឲ្យជំងឺនេះវាឆាប់ធ្វើឲ្យគាត់ទ្រាំខ្លាំងបាទអ្នកគ្រូស្នាក់ជាច្រើនគឺអ្នកគាត់បានលេបថ្នាំពេញទាត់
នឹងហើយមិនទៅស្អីទេដោយសារគាត់ធ្លាប់ហើយមួយឆ្នាំធ្វើទុកទៅគាត់សុខភាពគាត់នឹងគាត់បានគាត់អាចទទួលនឹងបញ្ហាសុខស្រួលមួយឆ្នាំអីហ្នឹងទៅគាត់អាចលេបបានទៅនឹងធ្វើឲ្យគាត់មានសុខភាពល្អប្រសើរឡើងចានអ្នកផ្ទុកមេរោគអេដនៅឃុំរកាស្រុកសង្កែខេត្តបាត់ដំបងគឺឆ្លងតាមរយៈការចាក់ថ្នាំព្យាបាលជំងឺពីគ្រូពេទ្យឈ្មោះយ៉ែមឈ្រិនក្នុងអំឡុងពីឆ្នាំ1996ដល់ឆ្នាំ2014ស្លាតដំបងខេត្តបាត់ដំបងកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2015បានផ្តន្ទាទោសគ្រូពេទ្យយ៉ែមឈ្រិនឲ្យជាប់ពន្ធនាគារ25ឆ្នាំក្រោមបទចោទចំនួន3ករណីគឺបទបើកកន្លែងព្យាបាលជំងឺដោយគ្មានការអនុញ្ញាតបទអំពើឃោរឃៅពាក់ព័ន្ធនឹងឃាតកម្មនិងបទចម្លងមេរោគអេដស៍ទៅអ្នកដទៃដោយចេតនាជាស្ថិតិអាញាធរជាតិប្រយុទ្ធប្រឆាំងជំងឺអេដស៍ឲ្យដឹងថាក្នុងឆ្នាំ2019អ្នកផ្ទុកមេរោគអេដស៍ដែលនាំឲ្យកើតជំងឺអេដស៍ទូទាំងប្រទេសគឺមានសរុបជាង 73,000 នាក់ចាក់ក្នុងនោះមានអ្នកស្លាប់1300នាក់ចំណែកឯអ្នកទទួលបានថ្នាំព្យាបាលវិញគឺមានសរុប76,200នាក់ចាប់ប្រជាប្រដ្ឋដែលកាត់ជំងឺអេដនៅឃុំរកានិងប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍប្រចាំនៅខេត្តបាត់ដំបងលោកពុកសុជាតិអំពាវនាវដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់និងអង្គការមនុស្សធម៌នានាបន្តជួយឧបត្ថម្ភនៅស្បៀងអាហារដល់ពួកគាត់ផងពីព្រោះថាបច្ចុប្បន្ន